ពួកខ្ញុំជា Flowberry ពួកខ្ញុំកំពុងជួសជុលការចងចាំរបស់អ្នកនិងធ្វើឲ្យខួរក្បាលក្មេងជាងវ័យគិតអ្វីក៏ចេញដែរនឹងសួស្តីខ្ញុំជាត្រសក់ខ្ញុំប្រៀបដូចជាម៉ាស៊ីនបាញ់ទឹកដ៏ខ្លាំងក្លាខ្ញុំកំពុងលាងសម្អាតតម្រងនោមរបស់អ្នកឲ្យស្អាតនិងផ្ដល់ជាតិទឹកពេញរាងកាយស្រស់ស្រាយណាស់មែនទេសួស្តីខ្ញុំជាល្ពៅខ្ញុំជាអ្នកការពារភ្នែករបស់អ្នកដូចជាខែលដ៏កឹងមាំហើយខ្ញុំក៏ជួយប្រយុទ្ធនឹងជំងឺផ្សេងដែរទុកចិត្តលើខ្ញុំចុះ សួស្តីខ្ញុំជាប្រូខូលីខ្ញុំចូលមកលាងក្រពះរបស់អ្នកឲ្យស្អាតនិងជួយឲ្យអ្នកមានកម្លាំងខ្លាំងញ៉ាំខ្ញុំឲ្យច្រើនណាសួស្តីខ្ញុំជាខ្ទឹមសខ្ញុំនៅទីនេះដើម្បីជួយលាងសម្អាតសរសៃឈាមរបស់អ្នកឲ្យឈាមរត់បានស្រួលថែទាំសុខភាពឲ្យល្អណា សួស្តីខ្ញុំជាតែបៃតងខ្ញុំកំពុងដុតរំលាយជាតិខ្លាញ់និងបោសសម្អាតភាពអាប់អួរក្នុងខួរក្បាលរបស់អ្នកមានអារម្មណ៍ស្រាលខ្លួននិងភ្លឺស្វាងទេសួស្ ខ្ញុំជាផ្លែ strawberry ខ្ញុំមិនត្រឹមតែមានរសជាតិឆ្ងាញ់ប៉ុណ្ណោះទេខ្ញុំថែមទាំងផ្ដល់សារៈប្រយោជន៍យ៉ាងច្រើនដល់សុខភាពបើអ្នកចង់ដឹងចាំខ្ញុំប្រាប់ សួស្តីខ្ញុំជាការ៉ុតខ្ញុំកំពុងបន្ថែមថាមពលឲ្យភ្នែករបស់អ្នកភ្លឺច្បាស់មើលចុះពិភពលោកនេះស្រស់ស្អាតខ្លាំងណាស់ សួស្តីខ្ញុំជាស្ពៃពុយលេងខ្ញុំកំពុងបញ្ជូនជាតិដែកទៅពង្រឹងឆ្អឹងរបស់អ្នកឲ្យរឹងមាំតោះកសាងរាងកាយដែលពោរពេញដោយថាមពលទាំងអស់គ្នា។